និងខ្ញុំសូមគោរពនាងជំរាបសួរដល់បងប្អូនដែលតាមតាមនិយមតាមអ្នកស្ដាប់ព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ呢និងខ្ញុំបានលើកយកព័ត៌មានថ្មីមួយទៀតហើយយកមកចារជូនបងប្អូននូវប្រជាពលរដ្ឋទាំងអស់គ្នាបានដឹងហើយមានចំណងជើងថារៀបការចរានឆ្នាំអ្នកនាងកុលដាវីมันមានកូនគឺដោយសារតែរឿងនេះសោះចាស់ចាតែមុននឹងឈានចូលទៅព័ត៌មានសូមបងប្អូនវីតាចុច Like Share Subscribe និងសញ្ញារូបគណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃចាស់ និយាយពីតារាសម្ដែងកុលដាវីប្រចាំជេច្រានប្រកាសជាស្គាល់ហើយក្រោយបានរៀបការជាមួយនឹងតារាចម្រៀងសុករក្សាអស់រយៈពេលប្រមាណឆ្នាំរួចមកហើយចាស់ចែកស្ដែងមានការលើកឡើងពីមូលហេតុដែលកុលដាវីពុនជាពេលយកកូននោះដោយសារចុងក្រោយនេះនាងមមៀយកថត់រឿងជាបន្តបន្ទាប់ទន្ទឹមនឹង នេះទោះមានវ័យច្រើនក៏ពិតមែនតែកុលដាវីនៅតែមានទីផ្សារនៅក្នុងការសំដាញរឿងជាពិសេសជាតួអង្គដែលមានចរិតឆាត់ឆាយយកប្តីគេជាដើមចាຫນ້າមួយរយៈចាំសំដោះຫນ້າមួយរយៈនេះនាងកំពុងមកមានញឹកថត់ចារឿងជាច្រើនមានទាំងរឿងដុំនិងរឿងភៀកទ ੁਰ ទោះដោយរឿងខ្លះក៏ត្រូវមហាជនចេ នឹងខ្នាញ់ចំពោះទូអង្ងនាងថែមទៀតផងចា៎តែសារតែមាមីញឹកនៅក្នុងការការប្រាក់បែបនេះឲ្យទើបកុលដាវីបានសម្រេចចិត្តមិនតวนយកកូនប្រឡាយលេងចា៎តែយ៉ាងណានាងមិនពុនយាយូទេចុងឆ្នាំនេះនាងនឹងមានកម្រងយកតែម្ដងចា៎ ជាច្បាប់ដើម្បីដែលគុំតែប៉ុណ្ណឹងទេនឹងខ្ញុំសូមបញ្ជាក់ព័ត៌មានដូចតែត្រឹមនេះសមគຸນសម្រាប់ការតាមដានស្តាប់របស់បងប្អូននិងប្រចាំមិត្តទាំងអស់ចารย์សមគຸນសូមជម្រាបលា